បញ្ហាកាកសំណល់បានកើតឡើងស្ទើរគ្រប់ទីកន្លែងទាំងអស់នៅលើពិភពលោកប៉ុន្តែនៅទីកន្លែងខ្លះបញ្ហានេះបានក្លាយទៅជាឱកាសរកលុយសម្រាប់អ្នកដែលមានគំនិតច្នៃប្រឌិតទៅវិញក្រុមហ៊ុនខ្លះបានកែច្នៃសម្បករថយន្តចាស់ចាស់ក្រុមហ៊ុនខ្លះកែច្នៃសម្រាមផ្លាស្ទិកទៅជាសម្ភារៈប្រើប្រាស់ហើយមានក្រុមហ៊ុនខ្លះទៀតបានកែច្នៃសម្ភារៈបំពាក់ចាស់ចាស់និងទាញបានចំណូលរាប់ពាន់លានដុល្លារពីអាជីវកម្មបែបនេះក្រុមហ៊ុនមួយចំនួនក្នុងចំណោមក្រុមហ៊ុនទាំងអស់នោះមានអាជីវកម្មមួយចំនួនដែលកាន់តែតែទីបំផុតគឺការផលិតស្បែកជើងប៉ាតាឬក៏ sneaker ដោយការទាញយកវត្ថុធាតុដើមចេញពីកាកសំណល់ជាថង់ផ្លាស្ទិកនិងដបជ័រក្រុមហ៊ុនអាជីវកម្មថ្មីរបស់ឥណ្ឌាមួយដែលមានឈ្មោះថា Thali ដែលកំពុងតែមានដំណើរការប្រតិបត្តិការអាជីវកម្មកែច្នៃនិងផលិតស្បែកជើង sneaker មួយនេះទើបតែដំណើរការពេញលេញនៅពេលកាលឆ្នាំ2021នេះតែប៉ុណ្ណោះប៉ុន្តែបើនិយាយពីចំណូលវិញគឺកំពុងតែចំណេញខ្លាំងមែនទែនស្ថាបនិកក្រុមហ៊ុនដែលមានឈ្មោះថា Ashay Behalf នៅក្នុងវ័យទើបតែ23ឆ្នាំគាត់បានបង្កើតក្រុមការងារដ៏ធំមួយដែលតែកទាញយកចំណូលតាមរយៈការលក់ស្បែកជើងកែច្នៃពីការសំណល់ទាំងអស់នេះដោយតម្លៃស្បែកជើងមួយគូប្រមាណជា$110និងកំពុងតែលក់ទៅកាន់បណ្ដាប្រទេសនានានៅលើពិភពលោកដោយមិនព្រួយបារម្ភពីបញ្ហាទីផ្សារនោះឡើយកាន់តែអស្ចារ្យជាងនេះទៅទៀត Behalf បានអះអាងថាសរុបស្បែកជើងប៉ាតាមួយគូគេត្រូវការការសំណល់ជាថង់ប្លាស្ទិកចំនួនតែ10ថង់ហើយដបជ័រត្រឹមតែ12ដបតែប៉ុណ្ណោះ Behalf បានលើកឡើងថាការពីដំបូងឡើយអាជីវកម្មមួយនេះបានជួបបញ្ហាលំបាកជាច្រើនដោយសារតែការប្រមូលសំរាមនៅឥណ្ឌាមានចំនួនច្រើនប្រភេទខ្លាំងពេកដូច្នេះវាទាមទារឲ្យមានក្រុមការងារជាច្រើនផ្នែកថែមទៀតដើម្បីប្រមូលយកតែវត្ថុធាតុដើមចាំបាច់តែប៉ុណ្ណោះក្រុមហ៊ុនបានជួលទាំងក្រុមកម្មករដើរប្រមូលសំរាមផងនិងមានឃ្លាំងដើម្បីប្រមូលទិញផងនិងក្រុមការងារមួយផ្នែកទៀតគឺជាអ្នកជ្រើសរើសប្រភេទកាកសំណល់ដោយធ្វើការចាប់ពីម៉ោង6ព្រឹកដល់ម៉ោង7ល្ងាចក្រៅពីនោះក្រុមការងារផ្សេងទៀតដែលថលីមានដូចជាក្រុមការងារសម្អាតនិងសម្ងួតនិងបន្ទាប់មកទៀតអ៊ុតថង់ហើយផ្លាស្ទិកទាំងអស់នោះឲ្យទៅជាបន្ទះវត្ថុធាតុដើមទំហំប៉ុនៗគ្នានិងបញ្ចូលវាទៅកាន់រោងចក្រផលិតរបស់ខ្លួនដែលបច្ចុប្បន្នកម្មករប្រមាណជា170នាក់ហើយសមត្ថភាពផលិតនៅទីនោះគឺអាចធ្វើបានរហូតដល់ទៅ 15,000 គូជារៀងរាល់សប្តាហ៍ក្រៅតែពីផលិតស្បែកជើងផលិតចេញពីថង់ផ្លាស្ទិកហើយនោះថាលីក៏បាននឹងកំពុងតែខិតខំស្វែងរកវិធីសាស្ត្រក្នុងការកែច្នៃកាកសំណល់ជាច្រើនប្រភេទផ្សេងទៀតឲ្យក្លាយទៅជាផលិតផលដែលមានតម្រូវការនៅក្នុងទីផ្សារផងដែរ